ួស្តីប្រិយមិត្តក្នុង Facebook ទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទទៀតហើយប៉ុន្តែលើកនេះយើងធ្វើជាមួយនឹងសាច់កង្កែបម្ដងយើងធ្វើការបុកម្ទេសជាមួយនឹងខ្ទឹមចូលគ្នាឲ្យម៉ដ្ឋសិនអូខ្ចាយដល់ហើយហើយគ្រឿងផ្សំយើងមានដូចជាប៉ុន្តែតាមពិតទៅខ្ញុំបុកហើយយើងមានអំបិលមានប៊ីចេងមានស្ករហើយមានខ្ទឹមមានម្ទេសយើងបុកបំម្ទេសយើងធម្មតាមកហើយយើងប្រឡាក់ជាមួយកង្កែបបងយើងប្រឡាក់ឲ្យយើងហើយយើងចាក់គ្រឿងតិចមកធំធំមុននឹងយើងប្រឡាក់វាយើងយកផង1ដើម្បីប្រឡាក់មួយយើងជិះវាការរត់ដៃលាក់វាសពមកដើម្បីយើងវាចូលជាតិល្អអូខេរួចរាល់យើងធ្វើការផ្អាប់ទុកវាប្រហែលជា 4-10 នាទីអីទេដើម្បីវាចូលជាតិហើយយើងធ្វើការអាំងកុំភ្លេចណាហ្វេនក្នុង Facebook ជួយ like និង share នៅវីដេអូ clip ដែលខ្ញុំបានបង្ហាញនេះផងព្រោះយើងធ្វើឡើងដើម្បីធ្វើការចែកចាយជាចំណេះដឹងដល់ហ្វេនដែលមិនចេះបើសម្រាប់ហ្វេនដែលចេះជួយ comment បន្ថែមខ្ញុំផងព្រោះខ្ញុំធ្វើនៅអ្វីដែលខ្ញុំចេះតែប៉ុណ្្នឹងទេហើយកុំភ្លេចជួយ like និង share ផងអរគុណច្រើន